ើងទៅឆ្វេងតិចទៅស្ដាំកឡើងតុនក្បាច់អីលុងឡើងពើងដៃឡើងខ្វេមាត់ឡើងស្រួចក្បាច់អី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 អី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 អានឹងគេហៅថាក្បាច់ពួរក្បាច់ក្បាច់ពួរ